ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះពូរ៉ាគាត់មកបង្ហាញពីរបៀបនៃការចាប់កូនតឡនតណាចាចាប់កូនតឡនតនៅពេលយប់គាត់ចាប់កូនតឡនតនេះគឺនៅម៉ោង ចាហើយបងប្អូនដែលញ៉ាំតឡនតនបំពងហ៎ចាតឡនតនបំពងហ្នឹងគឺភាកច្រើនគឺជាគ្រឿងក្លែមជាមួយនឹងទឹកថ្នោតជូហ៎បងប្អូនចាចានេះគាត់ចាប់បានហ្នឹងដៃហ្នឹងអញ្ចឹងរបៀបនៃគាត់ចាប់ហ្នឹងគឺខ្ញុំខ្ញុំមិនដែរឃើញដែរបងប្អូនហើយឃើញបងគាត់ថតពីសកម្មភាពបុរាគាត់ចាប់នេះគឺជាលើកទី1ដែលខ្ញុំឃើញដែរបងប្អូនចាអញ្ចឹងគាត់ចាប់គ្រប់ដៃហ្នឹង ហើយផ្នែកគាត់ពេលយប់នឹងមើលច្បាស់ហើយគាត់ដាក់ពិលនឹងក្បាលដើម្បីឆ្លោះមើលចាគាត់គាត់នេះផ្នែកគាត់ចង់និយាយថាលះហ្មសត្វនឹងទួចនឹងហើយវាមើលប្រឡប់ប្រឡប់នឹងដីទៀតនោះចាអញ្ចឹងនៅក្នុងការចាប់នឹងគឺគាត់គាត់គ្រប់នឹងដៃគាត់នឹងទី1ទី2គាត់មានឧបករណ៍នោះ ដូចជាដបងវែងគាត់កាន់នឹងដៃហ្នឹងបងប្អូនគាត់កាន់នឹងដៃចាហើយឧបករណ៍នឹងដូចជារបៀបដូចយើងចាក់ទៅកូនលនតនឹងមិនតែដូចយើងក្រងដូចរបៀបចាក់ទៅក្តោបហ្នឹងចារបៀបអញ្ចឹងខ្ញុំមិនដឹងថាហៅម៉េចដែរឧបករណ៍នឹងព្រោះខ្ញុំទើបតែឃើញលើកទី1ដែរ ពីរបៀបរបបនេះហើយនឹងឧបករណ៍នឹងចាអញ្ចឹងជាបន្តទៀតសូមអញ្ជើញបងប្អូនទាំងអស់គ្នាទស្សនានៅសកម្មភាពទាំងស្រុងរបស់ពូរ៉ាដែលគាត់ចាប់កូនតឡនតនៅពេលយប់ហើយនៅតាមវាលស្រែចាហើយបើសិនជាមានការខុសឆ្គងត្រង់ណាសូមអភ័យទោសផងចាអរគុណច្រើន
Campur lah. Ya. Nah, aku.